សួស្តីមិត្តភក្តិទាំងអស់គ្នារីករាយឆ្នាំថ្មីឆ្នាំ2021បាទថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំសកលបាទហើយខ្ញុំនិងក្រុមគ្រួសារបានមកលេងនៅតំបន់ធម្មជាតិមួយគឺទីរំបាទបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់បានស្គាល់ពីច្រើនថានៅទីនេះតកតងជាមួយនឹងធម្មជាតិគឺស្រស់ស្អាតបាទមានដើមស្រល់មានធម្មជាតិមានទឹកជ្រោះបាទមានទឹកបឹងអីចឹងទៅសម្រាប់ថ្ងៃនេះផងដែរខ្ញុំចង់ទាញអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកបានមកមើលនៅអ្វីដែលជាការដាក់ជាពាក្យស្លោកសម្រាប់ឲ្យពុកម៉ែបងប្អូនរក្សានៅបរិស្ថានធម្មជាតិនៅទីនេះដោយឡែកខ្ញុំនឹងបង្ហាញមួយគឺយើងមានច្រើនណាស់តែនៅក្នុងនេះខ្ញុំចាប់អារម្មណ៍គឺល្អមែនទែនដែលតាក់ទងជាមួយនឹងពាក្យថាមិនចោលសម្រាមពេកដាស់គឺស្នេហាជាតិពាក្យនេះគឺមានន័យទូលំទូលាយមែនទែនសម្រាប់ក្នុងនាមយើងជាអ្នកទេសចរមួយរូបឬក៏ទាំងអស់គ្នាដែលបានមកលេងកម្សាន្តនៅទីនេះគឺសូមមេត្តារក្សាបរិស្ថានការហូបចុកត្រូវវេចខ្ចប់ដាក់ចូលទៅក្នុងបាទកន្លែងគេដាក់សម្រាមត្រឹមត្រូវបាទនេះបាទតែនេះគេ design គេមកចត់ណាស់ខាងរៀបចំទុកដាក់សម្រាមក្រសួងបរិស្ថានបាទពីខាងក្រសួងបរិស្ថាននឹងឃើញមានអ្នកពាក់ព័ន្ធច្រើននៅក្នុង logo មិញបាទហើយអ្វីដែលខ្ញុំមិនសូវសប្បាយចិត្តគឺនៅតែកើតមានឡើងតាក់ទងជាមួយនឹងបងប្អូនខាងទេសចរយើងមួយចំនួនគឺនៅតែបាទគឺនៅតែការវេចខ្ចប់ឬក៏ការញ៉ាំអាហារហើយមិនរៀបចំសម្រាមហ្នឹងយកមកទុកដាក់នៅកន្លែងនេះត្រឹមត្រូវហើយឡែកយើងបានឃើញនេះគ្រាន់តែជាចំណែកតូចមួយទេប៉ុន្តែខ្ញុំបានឃើញជាច្រើនទៀតខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនជាការរួមចំណែករបស់ខ្ញុំនិងគ្រួសាររបស់ខ្ញុំដែលបានមកលេងនៅតំបន់នេះដែលពួកយើងក៏បានរៀបនៅសម្រាមដែលទេសចរមួយចំនួនតូចហ្នឹងគាត់ញ៉ាំហើយគាត់មិនបានវេចខ្ចប់ហ្នឹងគឺយើងវេចខ្ចប់យកទៅរក្សាទុកនៅកន្លែងដាក់សម្រាមបាទនេះបងប្អូនអាចឃើញស្រាប់ចិត្តតែសម្រាមបាទទោះបីជាខ្យល់បក់មកបើសិនណាយើងសម្រាមនៅកន្លែងដែលគេដាក់សម្រាមត្រឹមត្រូវវាមិនបើកមកទេតែនេះគឺជាការបោះចក់បោះសម្រាមចោលផ្ទះផ្ដាស់តែម្ដងគឺគាត់អត់ខ្វល់ពីបរិស្ថានបាទអញ្ចឹងខ្ញុំមានសុភាសិតមួយបាទខ្ញុំមានឃ្លាមួយសម្រាប់ឲ្យទេសចរទាំងអស់គ្នាផ្សេងជាងគេបងប្អូនទេសចរតូចបាទមួយចំនួនតូចតែតែបោះចោលសម្រាមបាទនោះគឺទេសចរលម្អដោយធម្មជាតិទេសចរអត់មានធម្មជាតិនិងបរិស្ថានឲ្យបានល្អដើម្បីផាសុខភាពរបស់យើងទាំងអស់គ្នា